នៅក្នុងសង្គមរស់នៅបើយើងស្រួលពេកយូរយូរទៅអ្នកនឹងក្លាយជាមនុស្សដែលអស់តម្លៃដាក់ខ្លួនជារឿងល្អតែបើយើងស្រួលជាមួយនឹងគេឯងគ្រប់រឿងពេកពេលខ្លះនាំគ្រោះឲ្យខ្លួនឯងវិញក៏មានដែរយើងស្រួលពេកយើងក្លាយជារបស់ដែលអត់តម្លៃមនុស្សខ្លះឃើញយើងស្រួលលែងឲ្យតម្លៃយើងសោះតែម្ដងស្រួលពឹងពាក់ស្រួលណាត់ជួបស្រួលខ្ចីលុយចង់យកពេលណាក៏បានចង់សងពេលណាក៏បានបានយើងចិត្តទលាយូរយូរទៅក្លាយទៅជាទម្លាប់ឃើញយើងស្រួលពេកអ្នកខ្លះលែងស្គាល់អ្វីជាគុណអ្វីជាទោសក៏មានដែរធ្វើមនុស្សកុំស្រួលជាមួយនឹងគេឯងគ្រប់គ្នាពេកឃើញយើងស្រួលពេកអ្នកខ្លះលែងក្រែងចិត្តយើងសោះតែម្ដងយើងស្រួលជាមួយគេពេកពេលខ្លះយើងមិនទទួលបានការគោរពទេមនុស្សខ្លះស្ទើរនិស័យនៅក្នុងការគោរពគ្នាទៅវិញទៅមកនឹងមែនតើឃើញយើងស្រួលស្រួលឃើញយើងដាក់ខ្លួនលះមែនតើអារឿងវាយស្មើអត់មានក្រែងចិត្តយើងទេក្រំងុយគាត់ផ្ដាំថាធ្វើមនុស្សកុំងើយខ្ពស់ស្មើមេឃតែកុំទាបពេកអាប់រាសី ផ្លាស់ប្ដូរខ្លួនឯងចេញមើលយើងតែងតែគិតថាជីវិតរបស់យើងមិនល្អព្រោះមនុស្សជុំវិញខ្លួនមិនល្អឬព្រោះស្ថានភាពមិនអំណោយផលប៉ុន្តែការពិតគឺការផ្លាស់ប្ដូរដ៏សំខាន់បំផុតមិនមែនចាប់ផ្ដើមពីអ្នកដទៃទេ តែចាប់ផ្ដើមពីខ្លួនឯងបើអ្នកចង់ឲ្យជីវិតរបស់អ្នកប្រសើរឡើងសាកផ្លាស់ប្ដូរគំនិតរបស់អ្នកជាមុនឈប់គិតថាខ្លួនឯងមិនអាចធ្វើបាន ហើយចាប់ផ្ដើមជឿថាទោះបីជាអ្នកចាប់ផ្ដើមយឺតក៏ដោយក៏អ្នកនៅតែអាចឈានទៅមុខបាន ផ្លាស់ប្ដូរទម្លាប់ដែលធ្វើឲ្យអ្នកនៅតែជាប់គាំងហើយចាប់ផ្ដើមធ្វើអ្វីដែលជួយឲ្យអ្នកកាន់តែរីកចម្រើន កុំរងចាំឲ្យអ្នកដទៃមកលើកទឹកចិត្តអ្នកកុំរងចាំមានឱកាសពេលខ្លះអ្នកត្រូវតែចាប់ផ្ដើមដោយខ្លួនឯងទោះបីជាមានការភ័យខ្លាចនិងមិនទាន់មានភាពប្រាកដប្រជាក៏ដោយព្រោះការផ្លាស់ប្ដូរតូចៗដែលអ្នកធ្វើរាល់ថ្ងៃអាចក្លាយជាការផ្លាស់ប្ដូរដ៏ធំមួយនៅថ្ងៃអនាគតបើអ្នកចង់ឃើញជីវិតថ្មីសូមចាប់ផ្ដើមដើម្បីក្លាយជាមនុស្សថ្មីរៀនអត់ធ្មត់រៀនទទួលខុសត្រូវរៀនគ្រប់គ្រងអារម្មណ៍ និងកុំឲ្យការបរាជ័យមួយធ្វើឲ្យអ្នកបោះបង់ក្តីស្រមៃរបស់ខ្លួនពេលអ្នកផ្លាស់ប្ដូរខ្លួនឯងបានជីវិតរបស់អ្នកក៏នឹងចាប់ផ្ដើមផ្លាស់ប្ដូរតាមដែរដូច្នេះកុំរងចាំឲ្យពិភពលោកផ្លាស់ប្ដូរសម្រាប់អ្នកផ្លាស់ប្ដូរខ្លួនឯងចេញមកទៅហើយអ្នកនឹងឃើញថាជីវិតអាចមានទិសដៅថ្មីបាន លោកគ្រូខ្ញុំគាត់បង្រៀនថាយើងកុំចំណាយពេលវេលាតុបតែងជីវិតយើងឲ្យមើលទៅស្អាតក្នុងភ្នែកអ្នកដទៃរហូតភ្លេចសាងជីវិតខ្លួនឲ្យមានតម្លៃពិតប្រាកដសម្រាប់ខ្លួនឯងខ្ញុំនឹកឃើញដល់រឿងបរិសម្នាក់គាត់និយាយថាបើគ្មានឡានល្អជិះទេគាត់មិនត្រឡប់ទៅស្រុកកំណើតទេព្រោះគាត់ខ្មាស់គេថ្ងៃមួយម្ដាយរបស់គាត់ក៏ទទួលមរណភាពគាត់និយាយថាគាត់ស្ដាយមែនតើដែលគាត់រវល់គិតតែរឿងមុខមាត់ជាធំគិតតែរឿងខ្មាស់គេជាធំរហូតមិនមានសូម្បីតែរូបថតចុងក្រោយជាមួយម្ដាយរឿងនេះបានបង្រៀនយើងថាពេលខ្លះកុំរស់នៅក្នុងកែវភ្នែកអ្នកដទៃច្រើនពេករហូតភ្លេចធ្វើរឿងដែលមានតម្លៃសម្រាប់ជីវិតខ្លួនឯងអ្នកខ្លះហ៊ានទិញរបស់ថ្លៃៗដើម្បីសម្ញែងគេតែមិនហ៊ានហូបឆ្ងាញ់ដើម្បីខ្លួនឯងទេអ្នកខ្លះហ៊ានទិញរបស់ brand ដើម្បីអួតគេតែមិនហ៊ានទិញពូកឬគ្រែល្អមួយសម្រាប់ខ្លួនឯងដេកលក់ស្រួលទេអ្នកខ្លះសុខចិត្តឲ្យជីវិតខ្លួនឯងវេទនាដើម្បីផ្គប់ចិត្តផ្គប់ភ្នែកអ្នកដទៃឲ្យគេមើលមកឃើញថាលយឲ្យគេមើលមកឃើញថាអស្ចារ្យទាំងរឿងខ្លះអត់មានតម្លៃសម្រាប់ខ្លួនឯងសោះអ្នកត្រូវចាំថាអ្នកដទៃមើលមកយើងបែបណាជារឿងដោយឡែកធ្វើរឿងដែលមានតម្លៃសម្រាប់ជីវិតខ្លួនឯងជារឿងចាំបាច់បំផុតសម្រាប់ជីវិតយើងកុំខ្វល់ថាគេមើលមកយើងបែបណាតម្លៃយើងគឺពិតជារឿងសំខាន់រឿងសំខាន់ទោះគេមិនសរសើរក៏ដោយក៏ត្រូវតែធ្វើដែរពីថ្ងៃនេះទៅឈប់រស់ក្នុងភ្នែកអ្នកដទៃរឿងដែលមានតម្លៃគឺត្រូវតែធ្វើដើម្បីជីវិតរបស់យើងមានតម្លៃ មនុស្សឆេវឆាវសម្ដីអាក្រក់មិនមានអ្វីគួរឲ្យខ្លាចទេតែចូលប្រយ័ត្នជាមួយមនុស្សសម្ដីផ្អែមមនុស្សសម្ដីត្រជាក់ព្រោះយើងមិនអាចមើលចិត្តរបស់គេធ្លុះនោះទេថាតើគេគិតបែបណាមកលើយើងមនុស្សខ្លះសម្ដីល្អសម្ដីផ្អែមសម្ដីត្រជាក់ណាស់នៅពីមុខយើងតែនៅក្រោយខ្នងយើងចង់ឲ្យតែយើងរលាយហិនហោចខ្លោចចង្រោះតែប៉ុណ្ណោះ។ ជាការពិតតែបើយើងគ្មានលុយទោះបីជាយើងនិយាយការពិតក៏គ្មានអ្នកជឿដែរមនុស្សមិនបានជឿទៅលើការពិតទេតែមនុស្សជឿទៅលើលុយដែលយើងមានតែប៉ុណ្ណោះហើយនេះគឺជាការពិតដែលពិបាកទទួលយកបំផុតនៅក្នុងជីវិតរបស់យើងមនុស្សយើងបើកាលណាក្រហើយសូម្បីតែផោមក៏ខុសដែរតែបើកើតជាអ្នកមានកាលណាសូម្បីតែផោមក៏ក្រអូបដែរដូច្នេះយើងត្រូវហ៊ានទទួលស្គាល់ថាមនុស្សគេឲ្យតម្លៃតែអ្នកមានលុយអ្នកមានអំណាចតែប៉ុណ្ណោះហេតុនេះហើយយើងគ្មានជម្រើសទេមានតែត្រូវខំប្រឹងរៀនឲ្យចេះរៀនឲ្យពូកែទើបមានឱកាសធ្វើការងារល្អមានប្រាក់ចំណូលខ្ពស់មានយសក៏ប្រសើរពេលយើងក្រនិយាយអ្វីក៏គ្មានតម្លៃគ្មានអ្នកស្ដាប់ដែរតែសម្ដីដដែលនិយាយដោយអ្នកមានលុយឬមានអំណាចមនុស្សគ្រប់គ្នានឹងទះដៃនឹងហោហើយសរសើរថានេះពិតជាសម្ដីមាសមែនអញ្ចឹងហើយទើបគេក្លាយទៅជាអ្នកមានក្លាយទៅជាអ្នកជោគជ័យ។